ថ្ងៃនេះ Holy Material សូមណែនាំជាប្រភេទមួក brand ថ្មី brand Tornado ដំឡើងនៅប្រទេសតៃវ៉ាន់ស្តង់ដារ ISO 9001ជាប្រភេទមួកស៊ីនតែម្ដងណាបងណាហើយមកលើកនេះគឺ update ថ្មីតែម្ដង ជាប្រភេទមួកក្លុបរឹងមាំខ្លាំងតែម្ដងណាបងណាហើយកញ្ចក់មានរហូតដល់2ជាន់កញ្ចក់ខាងក្រៅជាប្រភេទកញ្ចក់សថ្លាកញ្ចក់ខាងក្នុងជាប្រភេទកញ្ចក់ពណ៌ខ្មៅដែលជួយក្នុងការបើកបររបស់ពុកម៉ែបងប្អូនមិនថាពុកម៉ែបងប្អូនធ្វើដំណើរនៅពេលថ្ងៃឬក៏ពេលយប់ទេ គឺងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងតែម្ដងណាបងណាហើយកញ្ចក់ខាងក្រៅរបស់មួកវិញ ជាប្រភេទកញ្ចក់សថ្លា ដែលជួយដល់ការបើកបររបស់ពុកម៉ែបងប្អូន ជាពិសេសពុកម៉ែបងប្អូនអ្នកដែលគាត់ធ្វើដំណើរនៅតាមដងវិថីប្រើប្រាស់ភ្នែកជាចាំបាច់ចង់បានមួកដែលអាចមើលផ្លូវឃើញច្បាស់មិនថាថ្ងៃឬយប់ណាបងណាថ្ងៃនេះបងអូនសូមណែនាំប្រភេទមួក Tornado នេះជូនពុកម៉ែបងប្អូនដោយសារតែកញ្ចក់ខាងក្រៅនេះជាប្រភេទកញ្ចក់សថ្លាដែលជួយដល់ពុកម៉ែបងប្អូន មើលផ្លូវឃើញច្បាស់ហើយការពារទាំងកាំរស្មី UV នៅពេលថ្ងៃហើយជិះនៅពេលយប់វិញ គឺជួយសម្រួលដល់ការបើកបររបស់បង គឺមើលផ្លូវឃើញច្បាស់100%តែម្ដងណាបងណាគឺងាយស្រួលក្នុងការប្រើប្រាស់ចំណេញមហាសែនចំណេញចាយលុយតែម្ដងទេ តែអាចប្រើប្រាស់បានយូរឆ្នាំណាស់គឺរឹងមាំខ្លាំងហើយមកលើកនេះមកជាមួយនឹង spoiler ទៀតរួចជាស្រេចអញ្ចឹងហើយពុកម៉ែបងប្អូនអត់ពិបាកដើររកទិញយកមកដាក់បន្ថែមពិបាកក្នុងការដោះដូរបន្ថែមអីទេអត់ទេគឺមានមកជាស្រេចស្អាតទាន់សម័យពេញនិយមហើយជាប់មុខវិញគឺរឹងមាំហើយមើលប៉ុងខាងក្នុងវិញមិនបាច់និយាយមិនបាច់បរិយាយគឺពុកម៉ែបងប្អូនអាចមើលជាក់ស្ដែងបានណាបងណាគឺក្រាស់មែនតែនតែម្ដងហើយពាក់បានគ្រប់ទំហំមិនថាពុកម៉ែបងប្អូនគីឡូតូចមិនថាពុកម៉ែបងប្អូនគីឡូធំទេឲ្យតែពុកម៉ែបងប្អូនចង់បានជាប្រភេទមួកមួយដែលមានប៉ុងក្រាស់ហើយពាក់ណែនជាប់មុខជិះឆ្ងាយឬក៏យើងជិះលឿនអត់ភ័យខ្លាចថាហើរតាមខ្យល់ណាបងណានេះគឺពុកម៉ែបងប្អូនអាចប្រើប្រាស់មួកនេះបានហើយអាចដោះប៉ុងបានដូចគ្នាណាបងណាគឺដោះនៅខាងលើហើយសម្រាប់ខ្សែក្រហមនេះគេហៅថាខ្សែសុវត្ថិភាពឬក៏ security rod ខ្សែនេះគឺយើងអត់ទាញលេងផ្ដេសផ្ដាស់ទេណាបងណាខ្សែនេះទាល់តែពេលណាចាំបាច់ដែលយើងត្រូវការដោះមួកជាបន្ទាន់ទើបយើងទាញបើអញ្ចឹងទេគឺអត់ឲ្យទាញលេងទេណាបងណាហើយសម្រាប់មួក brand Tornado នេះដែរគឺធានាជូនថារឹងមាំជាប្រភេទមួកស៊ីនពុកម៉ែបងប្អូនចាយលុយតែម្ដងគឺអត់ស្ដាយជាដាច់ខាតតម្លៃវិញមហាសែនធូរនៅក្នុងថ្ងៃនេះតម្លៃដើមរហូតដល់75ដុល្លារសម្រាប់ពុកម៉ែបងប្អូនអ្នកដែលកម្មង់នៅក្នុងការ live ថ្ងៃនេះបញ្ចុះជូនបងត្រឹមតែមួកមួយ35ដុល្លារ។